ចាសសូមគោរពជម្រាបសួរពុកម៉ែបងប្អូនប្រិយមិត្តទាំងអស់ជាទីគោរពចក្ខណៈនេះផងដែរនាងខ្ញុំមានព័ត៌មានថ្មីទៀតហើយចាសដែលមានចំណងជើងថាឡើងចង់ស្ពឹកមុខក្រោយបង្ហាប់ចង់មានស្នេហាសុភៈកុសមាត្រូវបានកែវសុភេងដាក់ប៉ុន្មានម៉ាត់នេះចាសប៉ុន្មានថ្មីថ្មីនេះពិធីការនីសុភៈកុសមា ពេតជាធ្វើឲ្យអ្នកគ្រប់គ្រងហាក់ភ្ញាក់ផ្អើលជាខ្លាំងដោយសោកសោកស្រាប់តែកញ្ញាប្រកាសបើកបេះដូងចង់មានស្នេហាព្រោះថាកន្លងទៅមិនដែលឃើញនាងគិតគូរឬខ្វល់ខ្វាយរឿងស្នេហាឡើយក្រោយពីបានឃើញពិធីការនីរូបនេះបង្ហោះសារបើកបេះដូងបែបនេះភ្លាមមិនបងអង្យូមហាជនក៏ដូចជាអ្នកគ្រប់គ្រងជាច្រើនលើបណ្ដាញសង្គមចូលខមមិន ពលបងអាប់ចំអន់រូបនាងគ្រប់គ្នាហើយអ្នកខ្លះថែមទាំងចង់ដាក់ពាក្យសុំស្នៃនាងទៀតផងដោយឡែកខណៈនោះដែរក៏បានឃើញកីឡាករបាល់ទាត់រូបសង្ហាលោកកៅសុភេងក៏បានចូលខមមិនឆ្លើយតបទៅនឹងការបង្ហោះរបស់ពិធីការនីរូបនេះផងដែរដោយលោកបានពលបងអាប់នាងផាំងបែបនេះថា ចាស់ហើយចង់មានស្នេហាទៀតភ្លាមនោះដែរក្រោយឃើញលោកកៅសុភេងខមមិនបែបនេះធ្វើឲ្យមហាជនអស់សំណើចគ្រប់គ្នាហើយចំពោះកុសមាវិញឃើញហើយឡើងចង់ស្ពឹកមុខខួសចិត្តកាំងខ្លាំងសឹងនិយាយមិនចាញ់តបទៅកាន់លោកវិញភ្លាមថាចាំមើលបាប ចាសហើយអត្តបទព័ត៌មានដែលនាងខ្ញុំជម្រាបជូនខាងលើនេះចាសគឺមានតែប៉ុណ្ណឹងចាសហើយក៏សូមអរគុណដល់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ចាសដែលតែងតែតាមដាននិងគាំទ្រនៅឆានែលរបស់នាងខ្ញុំជារៀងរហូតមកចាសសូមអរគុណសូមជម្រាបលា